ចាប់ពេលរសៀលនេះជាសូមប្រពោពីព្រះអង្គថែសាយយើងគ្រប់គ្នាអព្រពិតាព្រះវត្តានព្រះពញ្ញាបុស្សតជាព្រះដ៏គង់ស្ថានដ៏ខ្ពស់បរាជទុំគុំសូមអោនកាយនិងអរព្រះគុណទ្រង់ទុំគុំសូមអរព្រះគុណនៅទីកន្លែងដែលយើងខ្ញុំបានមានដើម្បីនឹងថ្វាយបង្គំព្រះអង្គលើកសរសើរដល់ការព្រះនាមព្រះអង្គអស់ខ្ពស់បំផុតយើងខ្ញុំជំនុំបាបសូមឲ្យទ្រង់បានថែសាយយើងខ្ញុំឲ្យយើងខ្ញុំបានដើរចេញនៅអំពើបាបទាំងឡាយកុំឲ្យតែងតែប្រព្រឹត្តនឹងការខុសទឹកទៀតសូមព្រះអង្គរៀបចំសូមយើងខ្ញុំបានចេះព្រមដើរកូនចៅឲ្យបានដើរទៅមុខឲ្យគេបានស្គាល់ព្រះអង្គផងដែរព្រះអង្គគឺព្រះគុណទ្រង់តែយើងខ្ញុំបានមកទីនេះមិនមែនដើរយើងខ្ញុំមកឲ្យឯងនោះឡើយព្រះអង្គបានរៀបចំទុំគុំសូមអរព្រះគុណនៅគ្រប់ការទាំងអស់ដែលទ្រង់បានប្រទានមកយើងខ្ញុំព្រះអង្គឲ្យបើគ្មានទ្រង់នោះគ្មានទុំគុំសោះឡើយព្រះអង្គទុំគុំសូមថ្វាយរូបកាយរបស់ទុំគុំទៅដល់ទ្រង់សូមព្រះអង្គប្រោសប្រាសឲ្យយើងខ្ញុំបានធ្វើការបម្រើទ្រង់អរព្រះបន្ទូលទ្រង់បានសរសើរទៅទីក្រុងឡងបិចទាំងមូលហើយបងប្អូនទុំគុំដែលជាជនជាតិខ្មែរនៅទីក្រុងណោះឡងបិចនេះឲ្យបានគេបានស្គាល់ព្រះអង្គផងដែរឲ្យគេបែរមករកព្រះពិតប្រហែលទុំគុំមានតែពាក្យអង្វរនិងសូមទៅដល់ទ្រង់យើងខ្ញុំមានទីកន្លែងតែយើងខ្ញុំមិនមានក្រុមជំនុំជាច្រើនមកសូមព្រះអង្គធ្វើការឲ្យបងប្អូនទុំគុំដទៃទៀតដែលគេមិនបានស្គាល់ទ្រង់ឬក៏បានស្គាល់ទ្រង់ហើយប៉ុន្តែគេបានដើរចេញទៅសូមព្រះអង្គប្រវាយប្រមូលគេមកវិញផងដែរព្រះឲ្យទុំគុំមានពាក្យអង្វរសូមសេចក្តីទីឋានទាំងអស់នេះទៅក្នុងព្រះពរព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនសូសាព្រះអង្គដ៏ប្រទានពរអពុស្ថានសុសសានុគូអនេផងនៅក្រុមទាំងនោះគូជូលេកសសាព្រះអង្គម្ចាស់សូអា